8ខែកយកម្ពុជាប្រមូលចំណូលពន្ធបានច្រើន1,500,000ដុល្លារលោកគុនញឹមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកនៃអគ្គនាយកដ្ឋានកយក្នុងរដ្ឋកោកម្ពុជាបានឲ្យដឹងថារយៈពេល8ខែឆ្នាំ2021នេះអគ្គនាយកដ្ឋានកយក្នុងរដ្ឋកោកម្ពុជាប្រមូលចំណូលពន្ធបានច្រើន1,500,000ដុល្លារ លោកបានអិដឹងបែបនេះនៅក្នុងសន្និសីទសាស្ត្រសាព័ត៌មានស្ដីពីការប្រម៉ូលពុននំជូលលើយានយន្តជរកក្រោមស្លាក់លេខផ្សេងផ្សេងនិងគ្មានពុននិងអាគរនំជូលតាមរយៈប្រព័ន្ធអនឡាញកាលពីរសៀលថ្ងៃទី10ខែកញ្ញាឆ្នាំ2021លោកគុនញឹមបានបញ្ជាក់យ៉ាងដូចនេះថាចំណូល8ខែយើងអនុវត្តបាន64.2%នៃច្បាប់ផែនការកំណត់ដោយច្បាប់ហេរញ្ញវត្ថុ អត់គ្រប់ផែនការទេបើចង់គ្រប់ផែនការដល់តែ66ក្បៀស66%បើគិតជាប្រាក់ដុល្លារប្រមូលបាន1520លានដុល្លារមិនថែមលឺពេលនេះលោកគុនញឹមក៏បានគូបញ្ជាក់ថាការអនុវត្តប្រមូលពុននោមចោលលឺយានយន្តជរកក្រោមស្លាកលេខផ្សេងផ្សេងនិងគ្មានពុននិងអាគរនោមចោលគឺជួយបង្កើនចំនួនពុនដែលធ្លាក់ចុះហើយក៏ជាប្រភពមួយនៅក្នុងការបំពេញតម្រូវការចំណាយផងដែរ លោកគុនញឹមបានអិដឹងទៀតថារថយន្តឯកជនដែលច្រកក្រមស្លាកលេខរតខម៉នឹងណបនេះពេលបច្ចុប្បន្ននេះអគ្គនាយកឋានកយនឹងរដ្ឋកោកម្ពុជាមិនទាន់មានតួលេខនៅក្នុងដៃនៅឡើយនោះទេប៉ុន្តែគ្រាន់តែដឹងថាប្រភពមកពីណាលោកបានបន្តទៀតថាប្រភពទាំងនោះដូចជា នៅក្រសួងការពិជាតិដែលប៉ុនដាបានឲ្យតួលេខមកជាបੰដាបੰដានឹងក្រសួងមហាផ្ទៃនិងនបខមផ្លាកលេខខ្លាញ់ខ្លាយនិងរថយន្តដែលផ្លាកលេខស៊ីវិលគ្មានពន្ធនំចោលទន្ទឹមគ្នានេះលោកគុនញឹមក៏បានបង្ហាញពីផលលំបាកក្នុងការអនុវត្តការបង្ក្រាបរថយន្តទាំងនោះដោយក៏បានជួបប្រទះបញ្ហាស្មុគស្មាញជាច្រើនដូចជាផ្លាកលេខខ្លាញ់ខ្លាយនិងមិនមែនជាមន្ត្រីដែលជាអ្នករកស៊ីប៉ុន្តែពាក់ផ្លាកលេខនបខមផងដែរ លົບបន្ទាមទៀតថាកាលពីឆ្នាំ2019ចំនួនពីការនាំចូលយានយន្តរួមចំណែក53%នៃចំនួនសរុបរបស់គយឆ្នាំ2020ចំនួនគយបានពីការនាំចូលយានយន្តធ្លាក់ចុះត្រឹម42%ដែលបណ្តាលមកពីការកើនឡើងនៃសកម្មភាពរត់ពន្ធយានយន្ត